គុណអុកម៉ាដំបងសូមកមាទោសកងម៉ាបើមានកំហុសខុសឆ្គងឆ្នាំចាស់សូមកងម៉ាអភ័យទោសឲ្យកូនចៅផងហើយឆ្នាំថ្មីនេះសូមរងសូមជ័យសម្រាប់ជួបស្ដីឆ្នាំថ្មីឲ្យក្រុមគ្រួសារយើងបានសុខសប្បាយទាំងអស់គ្នាហើយកូនចៅសូមអនុញ្ញាតស្រង់ព្រះជូនកងម៉ាឲ្យបានត្រជាក់ត្រជុំសុខភាពល្អសម្រាប់ឆ្នាំថ្មី ជាដល់កូនចៅអីសូមឲ្យសុខភាពល្អទាំងអស់គ្នាជាទាំងខ្ញុំទាំងអីទាំងអស់ហ្នឹងហើយបំណងប្រាថ្នាបានមិនហេងហេងឆ្នាំថ្មីហើយជាពិសេសនោះគឺហេតនាទីចិត្តទីថ្ងៃសូមជួបសុខភាព អូយយ៉ាយ៉ាយ៉ា សូមឲ្យកូនចៅឆ្នាំថ្មីនេះឲ្យកូនចៅជាក់ជុំចំណងចម្រើនទៅ តិចប្រជុំបីទឹកដល់ម៉ែកំពុងស្រួយណាកូនណា ចាចា តិចទាំងកាយតិចទាំងចិត្តណាឲ្យបុណ្យនៃម៉ែបានធ្វើតាមបាម៉ាម៉ែជូនដល់កូនដល់ចៅឲ្យបានស្មើស្មើគ្នាទាំងអស់ចម្រើន ហើយថាមកទៅអី សុខចម្រើន ហើយសូមឲ្យមានលុយក៏ប៉ាយនេះជូនទេ អូសាធុ គុំតាក់ខ្លួនទៅ អត់មានលុយបាយនេះជូន